បាទនិពន្ធចង់ឲ្យងាប់ឲ្យរស់វិញក៏បានដែរបាទហ្នឹងគឺបែបហ្នឹងបាទ ត្រឹមត្រូវ។ បាទយ៉ាងណាមកយើងឲ្យមកជួយនឹងការម្ដងស្វាគមន៍មកកាន់ការប្រកួតហ្គេមទី3ត្រូវចាំថាឲ្យមកចូលដល់ការប្រកួត AOK ជាមួយនឹង King Rai ខាំនេះហើយបាទគ្មានពាក្យថាបិទសូនទេបាទតែ team mate គឺសំមិនលេងសំណាក់ បាទ បើសំណាក់បើលីសំណាក់បិទគេសូន អឺ team នេះក៏បិទសូន អឺ Greedy Greedy Boy អឺគេបើគេអូសំណាងណាស់ ហ្នឹងសូន អូចឹងសូនសូនឲ្យប៉ះគ្នាហើយបាទសូនបាទសូនឲ្យប៉ះគ្នា ត្រឹមត្រូវ គូក្រោយបាទជួយណាមកយើងលើវាច់បត់ដូចគ្នាណាបាទក៏មានការចូលទៅ event យល់តែដល់ជាមួយនឹងប្រៃដូចគ្នាបាទអានោះធម្មតាទេបាទចូលតិចតួចហ្នឹង ណង បាទលុយកន្លែងហ្នឹងលុយដល់លុយអាចូល event លុយតែអាសាច់ការមែនទេនឹងមិនដឹងណាទេ បាទ ចុះ យកអាសត្វព្រៃអីដើម្បីបង្អាក់ដំណើរគេនៅក្នុង early game Yeah, yeah. រៀងលឿនពេកបាទ យេយេត្រឹមត្រូវត្រឹមត្រូវបាទចុះហើយស្អីគេណាអានេះយុទ្ធសាស្ត្រស្អីគេណាយុទ្ធសាស្ត្រ roaming មកដល់ color ដើម្បីធ្វើការគៀបវាយយកជាមួយនឹងសូរ៉ាវិញមែនដែរបាទអូពិតជាលយមែនទេបាទនេះគេហៅយុទ្ធសាស្ត្រថ្មីបាទជាមួយនឹង set ថ្មីចង់លេងបែបម៉េចក៏បានរសារជីឆាដល់ម្នាក់ឯងបានហ្នឹងប៉លអីច្រើនជីឆាមានជាមួយនឹងអឺកណ្ដៀវផងបាទមានជាមួយនឹងពេងផងបាទមានជាមួយនឹងធ្នូផងបាទអញ្ចឹងអត់មានខ្វល់ខ្វាយផែបាទសម្រាប់ជីឆាមកដែរបាទបាទជួយណាមិញកណ្ដៀវមែនតាអាវាយពីរដៃមិនកណ្ដៀវ ហ្នឹងហើយត្រឹមត្រូវ បាទ បាទអញ្ចឹងហ្គេមគឺពីរហ្គេមមុនហ្នឹងគឺសិតតែហ្គេមដែលលេង slow slow ទេអត់មានអ្នកណា Yeah. គេលេងកាយកាយទេចាំមើលមើលអាហ្គេមទី3នេះអាចនឹងមានអ្នកលេងកាយអត់ព្រោះដោយសារផ្សេងយើងក៏លេងមើលកាងកាងហើយក៏ដូចជាជាមួយនឹង Usian សិតជាប្រភេទ hero ដែលមានលទ្ធភាពអាច aggressive នៅក្នុង early game Yeah, តែវា yeah, yeah. មិនទាន់សម្រាប់ថាលេងថាអឺ aggressive ទេចាំមើលជាមួយនឹង Thailand ទី1 យ៉ាត្រឹមត្រូវត្រឹមត្រូវបាទជ័យណាមិញបច្ចុប្បន្នដូចគ្នាបាទដែរបាទយ៉ាជាមួយនឹងការចូលមកដល់ចង់ធ្វើការវាយវាយដើរដឹងដឹងដឹងដើរដឹងដឹងមួយដឹងមួយមិនបាញ់ខំប្រឹង បាទ បាទអូវាយចាំនាទីទី4បាទ ហ្នឹងហើយ តែបើសិនជាអាចយើងគួរតែកែដាក់ត្រឹមនាទីទី2អីចឹងទៅបាទនាទីទី2មានបាទ4បាទដាក់នាទីទី2អីចឹងទៅបាទកាត់មកជាមួយថៃដែរវាយពី early game មកល្អមើលយកដល់ ណោ បាទតែគេហៅថានាទីទី4គេឲ្យឲ្យមនុស្សអឺព្យាយាមធ្វើម៉េចអត់ធ្មត់បាទឲ្យមនុស្សត្រូវតែធ្វើម៉េចព្យាយាមអត់ធ្មត់ ការអត់ធ្មត់មានដែនកំណត់ ហឹមតាមត្រូវ ការអត់ធ្មត់មានដែនកំណត់ បាទការអត់ធ្មត់មានដែនកំណត់បាទឆក់ទៀតឡើយបាទស៊ូស៊ូអត់ទៅអត់ទៅដាក់ក្បែរមាត់ទៀតលផេះអាហ្នឹងដាក់ហ្នឹងហើយបាទជាសាញ់គ្នាបាទខ្ញុំអត់លើសឈាមទេប៉ុន្តែដោយសារខ្ញុំចង់អាជំនួសអាឈាមចាស់ចោលបាទចង់អាអាប់ក្រាឈាមថ្មីដោយសារឮថាពេលទៅចប់ការប្រកួតទៅគឺក្រុមការងារហៅទៅញ៉ាំ steak បាទ Yes បាទដល់ពេលអញ្ចឹងទៅគឺយើង steak វា7ឈាម ណោ អញ្ចឹងមិនមែនឆក់បាន4 5ទឹកទៅវាអស់ឈាមទៅដាក់ឈាម steak មក និយាយ steak នឹកនឹកម៉ាឡេស៊ីនេះ អឺម៉ែអើយ នឹក steak ហ្នឹងដល់នេះ អា steak ម៉ាឡេស៊ី តើ ញ៉ាំ ជីតែមួយផ្លែតចាប់នេះយើងត្រូវជីតែមួយផ្លែត អឺបងសូមឆែកមើលសបុតមើលមើលឆែកមើលទូរខំមិនមានហោះមកហោះទៅទៀតអត់ឆែកមើល ត្រូវជីតែមួយផ្លែតហើយអាងមកវិញស្អែក អឺអឺដេកយប់ណាកាប់ ណាមកវិញស្អែកដេកយប់មកវិញស្អែក ហ្នឹងណាបើថាមិនវិញកកចន្លោះតខ្លួន ប្រែ បាទយ៉ាងណាមកយើងលេងមើលជាមួយនឹង30វិនាទីទៀតធ្វើការ respond មកដូចគ្នាដែរបាទជីយ៉ាបាទកំពុងធ្វើការទៅហើយបាទជួយនឹង score ពីមកដែរបាទដើម្បីធ្វើការ clear ធ្វើម៉េចឲ្យជោគជ័យយក stack level របស់គាត់ឲ្យជោគជាប់តែម្ដងបាទតែយើងលេងមើលបច្ចុប្បន្នដូចគ្នាដែរបាទជាមួយនឹងក្រុមទាំងពីររវាង Reject Esport ក៏ជាមួយនឹង Pro Esport បាទហ្គេមមួយវាយគ្នាតិចតួចហ្គេមពីរវាយគ្នាតិចតួចហ្គេម3មិនវាយសតតែម្ដងតែយើងនឹងធ្វើការវាយហើយបាទជាមួយនឹងវត្តមានរបស់សម្រាប់វ៉ាទីនេះកាប់យកកាប់យកតែម្ដងបាទជាមួយនឹងគាត់សប្បាយមែនទែនបាទក្នុងការកាប់ដោយសារតែមាន passive បាទខណៈពេលផ្លូវនេះមានការ clear បានស្អាតតែម្ដងតែសមាជិករបស់ Reject Esport មក4នាក់ពេញពេញដែលធ្វើសមាជិករបស់ Pro Esport ចំរាប់ឆាភ័យវើយរត់វើយរត់អាយ៉ាយកមកអា Flamingo អាគ្រោះថ្នាក់បាត់ហើយអាងតែមានអាតែមាន enhance ដកថយមួយប្រយលោតចាក់ប្រាប្រាតែម្ដងខណៈពេលខុំចូលក្នុងបាត់ហើយអ្នកណាវៃអ្នកណាទៅអាយស្កាត់ជាតែម្ដងមិនដឹងណាអស់ជាទេអូយើងឃើញជាមួយនឹងហាយ៉ារបស់កសិនអស់ជាប៉ុន្តែមានការយក first blood ដាច់បានមួយ Flamingo នេះឡប្រទេសជាមួយនឹងហាយ៉ាជាមួយនឹងការខុំរកគាត់ចេញជាមួយនឹងវិញមក step ដូចគ្នាមិនដែរខណៈពេលមានការដាច់វាយទៅទៀតម្ដងយើងឃើញជាមួយនឹងការដាក់ skill ពីដល់ថយរត់ជាមួយនឹងការរត់ brand មិនអាចធ្វើការវាយបន្តទៀតបានទេដោយសារបាត់បង់ជាមួយនឹង Flamingo បាត់ហើយតែដើម្បីចេញច្រើនទេពីវត្តមានរបស់សូរ៉ាកាប់អើយឆាត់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 ខុំចូលក្នុងមួយទៀតអូទៅខុំសូរ៉ាមែនខុំសូរ៉ាមែនគេគេកាប់គេកាប់មកក្នុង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 អូកែសិនកែសិនដាច់ចោលហើយទៅខុំសូរ៉ាអូអូអូចាប់ចាប់ថប់គ្រប់ដល់យ៉ាអត់ទេសោះជាបំចប់ ចាំសំខាន់អឺនេះសំខាន់ ជាមួយនឹងការបាញ់ដល់ទៀត ដោយសារគេមានដូលី Yes បាទអូបាទតំណងហ្មង បាទចាប់ហើយចាប់ទៀតមក តែសូរ៉ា វាយពីរ សូរ៉ាមិញសោះឈាមច្រើនណាស់អូវាយដាច់ ចឹងចឹងនេះនាំនឹងគាត់នឹងចិត្តរយៈ សម័យយោបានតែម្ដងបាទជាមួយនឹង UCL ល្អមែនតើបាទជាមួយនឹងកាយយោបានជាមួយ គាត់ នឹង នឹងចិត្តអូតំវាយហើយចឹងអត់មានកម្លាំងណាវាយទៀតទេមានតែគេចាប់ទៅគេវាយមួយទៀតយកមកមកផ្លែពីរទឹក ចូលមកតែពីទឹកវាអែមហ្នឹងអត់ទេតែចូលចិត្តអាពីទឹកហ្នឹងវាមិនសូវយូរទេ សុកចិត្តសុកចិត្តយកអាមកទឹកប៉ុន្តែយូរប៉ុន្តែជាពីទឹក មិនណាដោយសារគេគិតអញ្ចឹងចូលទៅគេវាយពីទឹកយកមកប្រូដាក់ខ្ចប់ពីនេះ ហ្នឹងហ្នឹងបាទ បាទគឺធ្វើការញ៉ាំជា buffet ហ្នឹងហ្មងជាមួយនឹងការញ៉ាំទាំងគូ បាទត្រឹមត្រូវបាទ គាត់ទៅចូលមកចុះចុះ5ស៊ីយកមក យេយេយេ ស៊ីគូខ្មែរ បាទ គាត់ទៅចូលមកស៊ីគូមក យេ អូមកភ្លឹប អេ5ស្លឹកបើកមក2គូបាទហើយមានអីទៀតអង្គុយទៅចាំនឹងមានអីអង្គុយទៅចាំសត ដល់បើកលុយ ចាំដល់ហើយអ្នកអ្នកដៃបន្ទាប់ចុះមកពុំអត់ឲ្យយកដល់អូម៉ានេះដប់ចូលដល់យីមែន គាត់ចូលមកស៊ីពីរគូបាទ អឺលយលយលយចោលលយចោល ស៊ីពីរគូស៊ីពីរគូបើយើងលេងទឹកហមវិញលុយសុទ្ធ អូអាទឹកហមនោះបោះខាងនោះហ៎អត់ទេកុំខ្វល់ខ្វាយ ហេទឹកហម អា មែនស៊ីគូសៀមណា ដឹងហើយជុំយើងមិនលេងទឹកស៊ីគូខ្មែរណា អត់ទេនិយាយមកប្រភេទទៀតដែរ អភ័យទៀតហ៎អូនិយាយស៊ីគូស៊ីគូមកបើចឹងណាមិញបច្ចុប្បន្នដូចគ្នាណាខាងលើមានការកោះយកតែម្ដងវិធី One Red ដូចគ្នាណាបាទបច្ចុប្បន្នមានការនាំមុខត្រឹមតែ 4K goal តែម្ដងពីរយៈ e-sport បាទអានេះគេហៅយុទ្ធសាស្ត្រឲ្យគេបានគេតែយើងយកលុយ ហ្នឹង ចំលុយមែនណា បាទណាមួយមកយកជាមួយនឹង Blue បោះបានដែរមិញ បាទវាចំណេញកន្លែងហ្នឹងទៀតនេះគេសយុទ្ធសាស្ត្រទាំងអស់យុទ្ធសាស្ត្រទាំងអស់បាទ knock up មួយដូចគ្នាណាបាទបាទសម្រាប់ជាមួយនឹងវត្តមាននៃការ perform ជាមួយនឹង GR របស់ Scorpion ដូចគ្នាណាបាទតើគាត់កាញ់ញុកជាមួយ level ឲ្យអ្នកណាគេទៅបាទដល់ពេលគាត់ level 15បាទចាំមើលចាក់ស្ដែងគាត់ចាំមើលតែគាត់ញុក level ឲ្យខាងណាបាទយ៉ាយើងមើលហើយជាមួយនឹងការយកបានតែម្ដងជាមួយនឹងវត្តមាន overload មួយល្អមែនទែនបាទពីសមាជិករបស់ Roger Esport ដូចគ្នាបាទគាត់បាយវាអ្វីទាំងអស់អានេះបាញ់កាមុខឆាត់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 អូវាដាច់ទៅកាន់ Zeni បាទ បាទស៊ីឌីបាទគ្រាន់តែចូលមកស៊ី skill មិញដូចត្រង់ហ៊ុននេះដែរតែមិនអីទេឥឡូវនេះមកធ្វើការមកយកជាមួយនឹង Blue បើខ្លួនឯងវិញសិនមុននឹងដោយសារតែ Usian គាត់អត់ឡៃធ្វើការបុកជាមួយនឹងការផ្លូវ top lane ធ្វើឲ្យការសមាជិករបស់ Pro Esport ចូលទៅញ៉ាំជាមួយនឹង Blue បើរបស់គាត់យ៉ាងស្រស់ស្អាតគ្រាន់ចេញមកគ្រាន់ជួបមាត់ពីរខ្មាច់ enemy មើលញែកមើលញាច់បាត់ជាមួយនឹង Blue បើរបស់ខ្លួនឯងបាត់ហើយគោលនេះមកក៏បកាក៏បកាខណៈដែលបានជាមួយនឹង2 kill នឹងមិនទាន់បានមកហើយឥឡូវនេះជាមួយនឹង Game វិញយើងលេងបន្តជាមួយនឹងការលើកខ្វះគ្នាតែ500 goal ត្រឹមត្រូវបាទយុទ្ធសាស្ត្រឲ្យ enemy យក kill តែយើងយក goal បាទវាជាយុទ្ធសាស្ត្រមួយដ៏ល្អមែនទែនដែលអ្នកអាចការប្រើបានទូទៅបានតែយុទ្ធសាស្ត្រនឹង10ឈ្នះតែមួយទេ បាទ បាទជាស្រ័យ ឥឡូវនេះមានការទិញខ្លះសេមកភ្លាមភ្លាមមកបាទបើសារជាវៀងអីជាមួយនឹង Kenshin ធ្វើការចាប់ចូលត្រង់ អូមកខ្ញុំនិយាយថាអ្នកដែលគាត់លេងអានេះមិនសូវឈ្នះឥឡូវចាប់បាន7មីនេះនេះ7មីទៀតនេះអូ my god ទៀមខ្លួនហើយទៅបាទ7មីបដាបដាហើយ បាទ បាទចាំមើលតែ7មីតាប្រេះណាគឺស៊ីនមកខុបមីក្នុងក្នុងត្រង់អាមីលេងអាមីលេងអាខ្ញុំក៏ព្រោះស្ងោក៏គៀមានស្ងោចង់ស្ងោដែរ មកភៀងដែរ បាទ មកភៀង មកភៀងមកភៀងអូខេចុះវាស្ងាត់មកភៀងវាមុតមកភៀងបើមកភៀងបាត់ហើយអូលយលយលយបាទកាប់យកកាប់យកអូយស្អីស្អីបាទជួយនឹងការសម្បាយសាប់មែនទេបទមានរបស់សូរ៉ាតែអត់ទៅឈាមខ្លួនឯងឃើញអស់គៀងគេផងបាទជួយនឹងការវាយតទៀតគ្នាណា knock up ចំពីរ៉ូដូចគ្នា flame go អន្តរាគមដែលដាក់ស្តានជាប់ទេក្តារមានបច្ចុប្បន្នការដាក់មានមួយផងដែរមានវត្តមានរបស់ Scorpion តែក្តារមិនត្រូវជួយនេះ skill អញអញតែ skill គូដល់លឿនដាក់ចោលហើយបាទពិតជាលយពិតជាលយបាទយុទ្ធសាស្ត្រដាក់ skill ចោលដើម្បីត្រូវដឹងថាយើងអស់ skill គេចូលវាយយើង ត្រូវ បាទ បាទណាមួយជាមួយនឹងស៊ីយ៉ានេះគឺអាទីលឿន Yeah អាទីលឿនរំជុះ លឿនលេនអីយ៉ាងទៅ យេយេ បាទតែឥឡូវ level 15ហ្នឹងបាទ បាទ មិនគាត់ញុក level ហើយណាគេ អឺខ្ញុំគិតថាញុកឲ្យអាមីអាមីចូលអាមីមើលទៅបាទអត់អត់អត់ឃើញអត់ឃើញអត់និយាយអត់ឃើញហ្មងអត់ឃើញគាត់អង្គុយជប់ផង បាទឥឡូវគាត់ level 16 ណែខ្ញុំមិនថាឬមួយក៏គាត់ញុកឲ្យកាងកាងបាទបើសិនជាអញញុកឲ្យកាងកាងរត់ដែរកាងកាងលូតទូដល់មកឡើងជាងកងវាយខ្លួនបាទតាន់លុយក្បីបាទអញ្ចឹងនេះគ្នាដែរបាទគាត់ទៅមើលជាក់ដែរណាបាទយ៉ាងណាមកយើងលេងមើលជាមួយនឹងការមកដល់លុយគ្នាមកដែរបាទជាមួយនឹងខាងក្រោមនោះក៏មានការ clear free free ដែរម្ដងវត្តមានរបស់សនីសបាយក្នុងការ clear តែម្ដងអាយ៉ា teleport មកហើយបាទ TP មកមកដែរបាទពីវត្តមានរបស់ Merchants ដូចគ្នាបាទកំពុងតែការដល់កូនដើម្បីតែការមកជួយវាយយកតែម្ដងជាមួយនឹង Thailand ដូចគ្នាមកដែរអាយ៉ាតា TP មកតែមាន SL ដែរទេខណៈវិញមាន TP យកជោគជ័យជាមួយនឹងការសម័យបានល្អដូចគ្នាដែរមានការលួចចូលមានការយកតែម្ដង flash ដល់ថយមួយយកបានគេតែម្ដងទៅការ Usian តែមានការវាយមានការសងសឹកការ flame ក៏ដល់វត្តមានរបស់ជាមួយនឹង Merchants ដូចគ្នាតែមានការដល់ថយជាមួយនឹងការ flash ដូចគ្នាដែរតែយើងជាមួយនឹងការខាងនេះវាយដល់ទីតែម្ដងខណៈពេលមានការអន្តរកម្មវិតាការដើម្បីតែការសម្ផស្សដូចគ្នាដែរមានបានមកតែម្ដងជាមួយនឹងវត្តមានរបស់សមាជិកខាងក្រុម Pro Esport ដូចគ្នាដែរចូលរៀងជ្រុលជាមួយនឹង Zora រត់ដល់ចូលជ្រុលអញ្ចឹងបានដាច់ចោលតែម្ដងសម្រាប់ Zora បាទបានត្រឹមតែមួយដូរមួយទេក៏ប៉ុន្តែអីដែលចំណេញមកគឺជាមួយនឹងការយកបានទៅលើ Thailand យេយេយេលុយកន្លែងហ្នឹង 20វិនាទីទៀតទេកើតជាមួយនឹង Obsidian Hand ហើយចាំមើលមើលបានដែរទេ អូមានអាត់មេតអត់អូគេមានអាត់មេតមានអាត់មេតមិញឃុំចូលក្នុងព្រឹបមកគេគាត់វាយចរិតដាច់យុទ្ធសាស្ត្រច្បាស់លាស់ធ្វើក្រុមជោគជ័យអែមបដោយ ហេប៉ុន្តែអត់ទេ Scorpion មិនបាញ់អាទីពីចងាយដែរ អូអូខេអូខេអញ្ចឹង clear lane មកតិចទីទៅបាទ បាទ បាទតែអត់ដឹងថាគាត់ដាក់ level ឲ្យណាគេយើងមើលអត់ដឹងហ្មងអង្លេសយើងមើលអត់ដឹង 16ហ្នឹង ណែចាំមើលសិន ណាគេ level 16ហ្នឹងដឹងគាត់បុក level ណាគេ យេយេយេបាទដោយសារជាស្រ័យគ្នាបាទ Honor of King យើងមានដល់ level 25គ្នាបាទ Yes បាទ ចឹងគ្នាអាចទៅការមើលបានបាទមិនមែន25មួយ hero ទេបាទអញ្ចឹងគឺអាចបុក level នេះគេហៅថាបុក level ហ្នឹង បុក level បើបើនៅក្នុង server JX វិញអានេះគេហៅថាបើ C ប្រាចាបាទមួយ C ណែ C ប្រាចាមួយ CG point បាទលយកប់ បើយ៉ាងណាវិញមើលបច្ចុប្បន្នដូចគ្នា មាន មាន ការស៊ីភៀលចាត់3ឯង ណែណែអូអានឹងលុយអូយយ៉ាអូធ្ងន់កដល់ណែកុំចេះតែចូលបាទជាមួយនឹងការកាងដាច់ចោលដូចគ្នាដែរខណៈពេលមានការយកបានវិញដូចគ្នាតែការជាមួយ UCN ជាការវាយឡងអាមួយដល់ថយមិនដាច់ឡើយអូម៉ែឈ្នះយ៉ាមកខៀនតែដល់ដល់ជាមួយនឹងការវាយទៅទៀតដល់អមីមើលទៅទប់ជាប់ដែរទេខណៈពេលនេះចេញមកច្រើនទេពីវត្តមានរបស់សានេះជាការរំខានដូចគ្នាផ្លូវមានការឃ្លៀបានចូលទេជាមួយនឹងអាតមេតែជោគជ័យទេបាត់បង់ផ្លូវមីដែនបាត់ហើយ ដាច់ចោល3នាក់បាទបាទជាមួយនឹងការចាប់វាយបញ្ញុកតែម្ដងគេហៅថាញុក TZ Yes មកគាត់ចូលមកភ្លុបចាប់វាយមួយផ្លាប់ចូលចាក់មួយតែងើពីខាងយូសៀនប៉ុន្តែនៅខាងក្រោយធ្វើការអាប់លុយម្នាក់50រៀលម្នាក់50រៀលម្នាក់50រៀលភ្លាមភ្លាមមកពេញមកចាំយូរទេព្រោះសារមើលទៅល្ងាចម៉ោង4គឺមិនទាន់រៀងប្រលប់គាត់ដល់យប់ម៉ោង4វិញប៉ាំងភ្លុបគឺធ្វើការចូលអាប់ចំនួនលុយរីតែម្ដងជាមួយការចូលវាយទៅដល់ Blue Boss ទាំងងើពីខាងសមាជិករបស់ Ryan Sport ប៉ុន្តែជោគជ័យនៅក្នុងវិថីជោគជាប់ បាទស្របពេលបច្ចុប្បន្នសុកចិត្តយកអូវឡតលឿនលឿនតែម្ដងបាទហើយក៏មានសមាជិករបស់ខាងក្រៅ Real Esport មករំខានតែកាន់សមាជិករបស់ Pro Esport របស់ U Thailand ដូចគ្នាដែរបើពិតជាលុយមែនតើបាទយូទៅចេញមកលុយយកហ្មងបាទចឹងយ៉ាងណាមកយើងលេងមើលជាមួយនឹង Pro Esport តបជាប់មួយមកជាប់ខណៈពេលបច្ចុប្បន្នខុសគ្នាលោតដល់ 4K goal គឺច្រើនមែនទែនជួយនឹង Pro Esport ដូចគ្នាដែរបើយ៉ាងណាមកយើងចាំមើលជាក់ស្ដែងស្របពេលដែលយើងលេងមើលអាមីគឺចាប់ដើមមានលុយបដាបដាអត់ទេចាំមើលជាក់ស្ដែងនោះគេមានអាយុសាប្រើជាមួយនឹង damage long range ដើម្បីធ្វើការវាយទៅកាន់សមាជិករបស់ខាងក្រៅ Real Esport ចឹងណាយ៉ាចូលលងស្រួល បាទដល់រៀនធ្ងន់បាទឥឡូវនេះគឺគេលេខ 4K ជាងហើយ Yes បាទចឹងពាក់ស្ដែងខណៈពេលដែលខាងក្រោមដូចគ្នាបាទជាមួយនឹងការដល់អន្តរាគម5រូបពេញពេញចំណោឆែកម៉ែមួយពីសនីគ្នាដែរតែយើងលើមើលជាមួយនឹងការយកបានជាមួយនឹងម្ដងជាមួយនឹង T2 Trend ផ្លូវបន្ត lane នេះគ្នាខណៈពេលផ្លូវ lane ក៏មានជាមួយនឹងការមកដល់ដូចគ្នាដែរបើសមាជិករបស់ Ryan Sport មួយទៅកាត់អត្ថភាពតែម្ដង Vanguard ជាមួយនឹង Shadow Vanguard ឲ្យដើរទៅផ្លូវខាងលើទុកឲ្យ Vanguard ធម្មតាធម្មតាដើរផ្លូវ mid lane និងខាងក្រោមដូចគ្នាដែរបាទយើងប្រឡេធម្មតាបាទសុខចិត្តយកអាខាងលើដោយសារខាងលើនឹងគឺមានជាមួយនឹង mini ដើម្បីការ clear ហើយមានជាមួយនឹង Blue Bird ដែលត្រូវធ្វើការចាប់ចែងជម្រះតិចទីដូចទឹមតែម្ដងបើសមាជិករបស់ខាងក្រៅ Ryan Sport ចាឥឡូវនេះជាមួយនឹងការហូបចុកបុកតាពីបុកតិចបុកទីលលេរត់ហាន់ហើយខ្លោចសាងពេញហ្នឹងហើយ Pro Esport ចាប់ដើមរៀងញ័រញ័រភ័យភ័យមកតិចមកតិចប្រហែលជាអាចនឹងឲ្យកីឡាកររបស់គាត់រត់ទៅបន្ទប់ទឹកដើម្បីកាយយកកាយយកជាមួយ skill មកវិញព្រោះសារមុនហ្នឹងវាតម្លាក់ទៅនឹងជ្រុលចកោតតែមកតិចឥឡូវនេះរឿងរៀងបាក់ជាមួយនឹងទឹកដៃទុនដៃទុនជើងសង្ស័យរៀងខាយខាយជាមួយនឹងអឺអឺវាទូចហ្នឹងនេះ បាទគេគេឲ្យតាពីទូចស្អីគេរះមានទូចបាទចំណាំមកយើងលេងមើលជាមួយការយកបានថៃនេះគឺ view សៀនមកដែរបាទមិនមិនជ្រុះទៅមកជ្រុះដល់ដោយទឹកដៃដល់ ទឹកដៃអស់លេ បាទចុះចុះលឿនពេកយោ សង្ស័យប្រឹងខ្លាំងពេកទៅញ័រក្បាលហើយញ័រដៃញ័រជើង ហ្នឹងហ្នឹងហ្នឹង ពេលយើងប្រឹងវិញញ័រក្បាល យេយេអាហ្នឹងជំរុះអាហ្នឹងមិនជំរុះណាគេជំរុះគាត់ទាំងកោសិកាទៀតណាបាទកោសិកាអូមធម្មតាបាទសម្រាប់គាត់បាទចេះណាមិញបច្ចុប្បន្នអាងមានជាមួយនឹង score 2 1ដើម្បីទៅការ clear lane អញ្ចឹងដាក់ឲ្យ clear ដាក់ឲ្យ clear តែម្ដងបាទខ្វល់ខ្វាយ Daybreaker ចេញមកមួយជាមួយតាមមកគីនេះអញលុកចូលដល់អ្នកក្រោយដែរតែអញខុំចូលបាត់ហើយអឺតើនាងណាទៅទូរស័ព្ទមកមានការវៃជួយនឹងការលោតចូលជ្រុលបាត់បងតែម្ដងជាមួយនឹង UC នេះគ្នាដែរថាកុំចូលតែចូលចូលអញ្ចឹងហើយបាទជួយនឹងការវាយទៅទៀតដល់ផ្លូវបន្តលែនជាមួយនឹងបតសនីជាមួយការកយកតែម្ដងជាមួយនឹង T3 ដែរតែផ្លូវបន្តលែនគាត់តែកបានតែស្របពេលមានជាការបាញ់ម្ដងខណៈពេលយូអានជាមួយ CC ដែរផ្លូវបន្តលែនមួយទៀតគ្នាដែរខណៈពេលយើងលើជាមួយនឹងខុំនោះខុំបានតែមកមើលតែដល់ណញ៉ាំទេដោយសារគេដេញវាយគាត់វិញ បាទមិញជាមួយនឹងការឃុំអត់ដាច់មែនប៉ុន្តែតាការធ្វើការ reset RT គាត់ហើយណាចឹងបើសិនហ៊ានចូលទៅតែងើអាចនឹងមានការហូបចុកមកជាបន្ត បាទបើសិនងអូបើអាមីមែនអាមីល្បែ16បាទហើយ ណ៎ ចុំបាទដើម្បីគួរសមដែរតាតែអត់សូវបានចេញ អត់ទុកចិត្តកាងកាងដល់កាងកាងអត់សូវកៅទៅគេសុកចិត្តបុកឲ្យទៅខាង farm lane វិញ ធម្មតាធ្វើម៉េចកាលមុនបុកអាឡុងឥឡូវបុកអាមីនិយាយបើអាឡុងបើបើអាមីទេបាទតែអាឡុងលើមុនអត់ជោគជ័យណាអាឡុងលើមុនអត់ជោគជ័យអាឡុង defeat ណា អាយ៉ា បាទ ដក defend នេះដែរ មកបដាបដាហើយបាទសម្រាប់គាត់តែបើយើងគិតមើលចេះស្អែកខ្ញុំគិតថានៅក្នុង team fight នេះ ពីរបើសម្រាប់គេឲ្យទឹកម៉ាញ់នេះពីរបើ ហ្នឹងបាទមកអែមតែដល់មួយគាត់ដូចគ្នាបាទតែចេះស្អែកឥឡូវយើងមើលឃើញយើងមើលឃើញអាមីអត់មានប្រសិទ្ធក្នុងការឈោបញ្ចេញអាមីបងអត់មានតែម្ដងអឺយ៉ាណកចំពីហេរ៉ូតែម្ដងយូសៀនដើរទៅសម្រុកមុខក្រោយតែម្ដងអាចគ្រោះថ្នាក់បងដែរហើយយ៉ាល្បីមកចេះលោឈីមែនទេតែហ៊ានតែចូលប្រេប្រាឲ្យគេវាយ free វាយងាប់អាយូសៀនបាទកុំលេងសើចតែយើងកុំភ្លេចមើលរជាមួយនឹងហាចៅកោះផ្ទះរាស្មាច់បាទជាមួយនឹងការជាមកោះយកកោះយកតែដល់ផ្លូវបន្ទុំឡែតែមានសារៈដើម្បីតែការទៅ defend ដូចគ្នាបងដែរ បាទ នេះគ្រាន់តែយុទ្ធសាស្ត្រក្នុងការអូក្រឡាតែម្ដងដោយសារបច្ចុប្បន្នគាត់កំពុងតែការជ្រងចាំជំនឿ Overlord បាទ តើរវាងក្រុមទាំងពីរអ្នកណាគេនឹងអាចទទួលបាន Overlord ក្នុងទីទី15នេះយើងក៏មិនទាន់មើលជាក់ស្ដែងដែរស្ថានភាពបច្ចុប្បន្នខាងក្រោមគឺមានការបុកយកតែម្ដងបាទជួយនឹងកាន់នាំមីនីម្ដងហើយម្ដងទៀតទីវិសនៈជាមួយនឹង Zenny ដែលធ្វើឲ្យគេនេះគឺវល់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 ឈឺក្បាលវិលមុខតែម្ដងសូរ៉ាក៏ជាការ defend ស្របពេលដែលមានការយក Overlord បានផុយផុយតែម្ដងពីសនាជរបស់ Ryan Esport ដេញវាយតទៀតតែម្ដងអាយកាកាំងធុនកយគឺខំចូលក្នុងត្រង់បាត់បង់តែម្ដងទៅកាន់ Flamengo សល់កាកាំងគឺខំក្នុងត្រង់ណាស់ពីស្កពីរត់រួចតែមិនចាំចាប់បានស្កពីស្កពីមកមកជាការឡើងអត់មានការវាយពីមានការថយពីមានការថយពីជាមួយនឹង Martinez បាទចូលដល់វាយខោខោដល់ប៉ម2ប៉ម3បណ្ដោយ ជួយងាប់បាត់ អឺអាវាយគេដាច់តាអូដាច់ហ្នឹងងាប់ហើយ មានដៃណាមិនចេញពីត្រង់មករស់តែគេដេញវាយដល់ អូ បាត់កបាត់ បាទអាហ្នឹងក៏ម្យ៉ាងដែរបាទឃុំ enemy នៅក្នុងត្រង់គ្នាយើងមកដល់ចាប់ការយកតែម្ដងបាទលយមែនទេបាទជាមួយនឹងការគួរយកជាមួយនឹង T2 តែ TC តែផ្លូវមីឡែនគ្នាណាបាញ់ skill ដើម្បីការ clear lane សល់ជាមួយនឹង2នាក់តែម្ដងអាមីបូកជាមួយនឹងសូរ៉ាអើយតើជាប់ដែរទេវ៉ែនការបន្តវាយយកតែម្ដងជាមួយនឹងផ្ទះធំដូចគ្នាដែរខណៈពេលនេះមានការជួបដល់គោះអាមីក្រុងប៉មតែម្ដងជ័យជំនះ បាត់ហើយជ័យជំនះគឺបានទៅលើ Riot អូ Esport បាទញើបដល់ ចំបើយើងគិតទៅលើ